សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកញ្ញាបេនីយ៉ាងមានបញ្ហាដោយសារខ្ទង់ច្រមុះមែនទេចាឥឡូវនេះស្ដាប់ការបញ្ជាក់របស់នាងទាំងអស់គ្នាតារាសម្ដែងសិចស៊ីកញ្ញាបេនីយ៉ាងដើម្បីលើកសម្រស់របស់ខ្លួនមួយកម្រិតទៀតនោះបានវះកាត់កែខ្ទង់ច្រមុះរបស់ខ្លួននៅឯបរទេសក្រោយពេលកែនោះមានអ្នកនិយាយថាបេនីយ៉ាងអាចនឹងកើតជំងឺមហារីកច្រមុះតើវាដូចនឹងអ្វីដែលគេនិយាយនោះទេហើយបេនីយ៉ាងផ្ទាល់មានប្រតិកម្មបែបណានាពេលថ្មីៗកន្លងមកមានសារព័ត៌មានមួយនៅក្នុងស្រុកបានចុះផ្សាយពាក់ព័ន្ធរឿងនេះបេនីយ៉ាងបានសរសេរបង្ហោះតាម Facebook កាលពីថ្ងៃទី3 តុលា 2018ឆ្លើយតបថានាងមិនមានជំងឺមហារីកណាមួយដោយទៅនឹងព័ត៌មានដែលគេបានចុះផ្សាយនោះឡើយបេនីយ៉ាងបានចាត់ទុកព័ត៌មានដែលផ្សាយនោះគឺជាការបំភ្លឺនឹងជាការប្រមាថលើអាយុជីវិតរបស់នាងត្បិតការចុះផ្សាយនោះមិនបានសួរនាំដោយនាងផ្ទាល់ជាមួយនាងទេជាមួយនឹងការបដិសេធនោះបេនីយ៉ាងបានប្រើភាសាប្រមាថតបវិញថាដោយនាងចាត់ទុកការសរសេរព័ត៌មាននោះគឺជាមនុស្សគ្មានការងារថ្លៃថ្នូរហើយជាព័ត៌មានដែលគ្មានអ្នកមើលនាងសរសេរថាគុំនិយាយពាក្យថាបានជួបសួរឬតាក់ទងមិនចូលក៏មិនច្បាស់ពួកអាឯងយើងមិនដែលលើសំឡេងមកសួរយើងម្ដងណាទេមិនដឹងជាស្អីទេព័រមានមួយមួយយូទៅគេលេងមើលអស់ហើយដោយសារតែគ្មានខួរដូចអាអ្នកដែលសរសេរបំភ្លឺនឹងឯងមហារិកនេះខ្ញុំពុំមានទេសារព័រមាននៅក្នុងស្រុកមួយបានចុះផ្សាយដោយលើកឡើងពីក្តីបារម្ភពីទស្សនិកជនអំពីអាការៈច្រមុះរបស់កញ្ញាបេនីយ៉ាងដែលរហូតមកដល់ពេលនេះនៅមិនទាន់វិលមករកសភាពដូចដើមនៅឡើយកត្តានេះហើយដែលពួកគេគិតថាច្រមុះបេនីយ៉ាងទំនងជាមិនអាចជាឬក៏អាចคล้ายទៅជាមហារីកជាហេតុធ្វើឲ្យនាងអាចនឹងបាត់បង់រូបសម្រស់និងការងារសិល្បៈផងដែរក្តីបារម្ភរបស់មហាជនបានកើតឡើងបន្ទាប់ពីការបង្ហាញរូបភាពច្រមុះលើបណ្ដាញសង្គមរបស់នាងបេនីយ៉ាងឃើញថាច្រមុះនាងคล้ายទៅជាហើមខូងតារាសម្ដែងកញ្ញាបេនីយ៉ាងបានជួបបញ្ហាច្រមុះជាយូរឆ្នាំណាស់មកហើយក្រោយពីបានទៅវះកាត់កែគុននៅប្រទេសថៃក្រោយពេលត្រឡប់មកពីកែលើកទី1លទ្ធផលមិនល្អនាងត្រឡប់ទៅធ្វើម្ដងទៀតហើយលទ្ធផលគឺរលាកនិងឈានទៅដល់ដុសសាច់ច្រមុះដូច្នេះហើយពេលបេនីយ៉ាងបង្ហោះរូបភាពនៅលើ Facebook ឬចេញទៅក្រៅម្ដងនាងតែងតែពាក់ម៉ាស់ជាប្រចាំ